ស្ដីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃប្រហោះទី28ខែមេសាត្រូវជាថ្ងៃ12រោចខែចែកឆ្នាំខាលត្រីស័កពុទ្ធសករាជ2565គ្រិស្តសករាជ2022ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃតុលាការក្រុងភ្នំពេញសម្រេចឃុំខ្លួនស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកនៅពន្ធនាគារព្រៃសរមន្ត្រីក្រសួងយុតិធម៌ថាការស្នើសុំឲ្យរដ្ឋបរទេសចូលបំភ្លឺក្នុងសវនកម្មលើសំណុំរឿងលោកកឹមសុខាជាល្បិចរបស់ភាគីជនជាប់ចោទស្ថានទូតអូស្ត្រាលីរៀបចំពិព័រណ៍រូបថតរំលឹកខួប30ឆ្នាំនៃការចាប់ផ្ដើមមានវត្តមានអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិនៅកម្ពុជាតើសន្តិភាពនិងសេរីភាពមានតម្លៃបែបណាសម្រាប់ពលរដ្ឋអ៊ុយក្រែនសហជីពទ្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World អំពាវនាវរកជំនួយពីសាធារណជនជួយដល់ក្រុមកោតក្រតុលាការនឹងប្រកាសដីកាបណ្ដឹងសារទុកអតីតនិងអ្នកការពារសិទ្ធិមនុស្ស ad hoc 5រូបនៅពាក់កណ្ដាលខែក្រោយពូទីនព្រមានវាយបកលឿនដោយផ្លេចបន្ទោទៅលើពួកបច្ចឹមប្រទេសបើអន្តរាគមជួយអ៊ុយក្រែនរួមនឹងកម្មវិធី Idea Talk តទៅនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកនៅពន្ធនាគារព្រៃសរនៅថ្ងៃនេះបន្ទាប់ពីឃាត់ខ្លួនបានមួយថ្ងៃក្រោមបទចោទប្រកាន់ក្លែងបន្លំនិងប្រើប្រាស់លិខិតក្លែងពាក់ព័ន្ធនឹងការបង្កើតគណៈបកបេះដូងជាតិក្នុងនៃការបង្គាប់ឲ្យឃុំខ្លួនដែលចេញដោយចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកលីសុខាចុះថ្ងៃទី27ខែមេសាឆ្នាំ2022បានបញ្ជាឲ្យសមត្ថកិច្ចនាំខ្លួនស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកទៅឃុំខ្លួននៅពន្ធនាគារព្រៃសរដោយប្រធានមណ្ឌលអប់រំកែប្រែទី1ត្រូវទទួលនឹងឃុំខ្លួនជននេះរហូតដល់មានបទបញ្ជាថ្មីសម្រាប់ផ្សេងពីនេះចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបញ្ជាក់ក្នុងដីកាបង្គាប់ដដែលថាគ្រប់ភ្នាក់ងារនៃកងកម្លាំងសាធារណៈទាំងអស់ត្រូវសហការអនុវត្តឲ្យបានល្អនៅលើដីកាត្រូវបានបង្ហាញក្នុងករណីចាំបាច់ទោះជាយ៉ាងណាក៏ដោយការចាប់និងឃុំខ្លួនលោកសៀមភ្លុកកាលពីម្សិលមិញធ្វើឡើងបន្ទាប់ពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានព្រមានស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកកាលពីថ្ងៃទី26ខែមេសាថារូបលោកនឹងមិនអាចគេចចេញពីសំណាញ់ច្បាប់ប្រទេសកម្ពុជាបានឡើយលោកសៀមភ្លុកត្រូវបានសាលាដំបងរាជធានីភ្នំពេញចេញដីកាកោះហៅឲ្យចូលខ្លួនទៅឆ្លើយបំភ្លឺម្ដងរួចមកហើយកាលពីថ្ងៃទី22ខែមីនាឆ្នាំ2022ពាក់ព័ន្ធនឹងរឿងក្លែងបន្លំស្នាមមេដៃសមាជិកដើម្បីបង្កើតគណៈបកនយោបាយប៉ុន្តែនៅថ្ងៃទី22ខែមីនានេះនៅថ្ងៃទី22ខែមេសាលោកមិនបានចូលទៅបំភ្លឺទេដោយលោកថានឹងមិនបានទទួលតុលាការដីកាពីតុលាការដោយខកខានមិនបានចូលបំភ្លឺនោះនៅថ្ងៃទី4ខែមេសាឆ្នាំ2022ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញក៏បានចេញដីកាបង្គាប់ឲ្យសមត្ថកិច្ចនាំខ្លួនលោកសៀមភ្លុកទៅបំភ្លឺតុលាការឲ្យបានមុនថ្ងៃទី25ខែមេសាឆ្នាំ2022ដើម្បីធានាដល់ការស៊ើបសួរឲ្យបានពេញលេញនៅចំពោះមុខចៅក្រមស៊ើបសួរប៉ុន្តែលោកសៀមភ្លុកនៅតែពុំបានចូលខ្លួនទៅតាមដីកាដោយលោកអះអាងថាមិនបានទទួលដីកាឆ្លើយតបនឹងដីការបស់តុលាការនោះនៅថ្ងៃទី20ខែមេសាដដែលលោកសៀមភ្លុកបានចេញសេចក្តីប្រកាសព័ត៌មានថាលោកនឹងចូលខ្លួនទៅបំភ្លឺតាមដីកាកោះរបស់តុលាការដោយមិនមានចេតនាគេចវេះដោយការផ្សព្វផ្សាយពាក្យចចាមអារាមតាមបណ្ដាញសង្គមនិងសារព័ត៌មានខ្លះនោះឡើយកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2021ក្រសួងមហាផ្ទៃបានបដិសេធសំណើសុំចុះឈ្មោះក្នុងបញ្ជីបង្កើតគណៈបកនយោបាយរបស់ស្ថាបនិកគណៈបកបេះដូងជាតិរូបនេះដោយមិនសុខចិត្តទៅនឹងការសម្រេចនោះនៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021លោកសៀមភ្លុកក៏បានដាក់ពាក្យបណ្ដឹងទៅតុលាការកំពូលដើម្បីតវ៉ាប៉ុន្តែបណ្ដឹងនោះត្រូវបានតុលាការកំពូលច្រានចោលការមិនចុះបញ្ជីនិងច្រានចោលរបស់តុលាការកំពូលធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃចោទប្រកាន់ថាបានក្លែងស្នាមមេដៃនិងមានចេតនាទុច្ចរិតមន្ត្រីជាន់ខ្ពស់នៃក្រសួងយុតិធម៌ចោទថាការស្នើសុំឲ្យរដ្ឋបរទេសចូលបំភ្លឺក្នុងសវនកម្មជំវិញសំណុំរឿងប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាគ្រាន់តែជាល្បិចរបស់ភាគីជនជាប់ចោទដើម្បីរុញឲ្យរដ្ឋបរទេសចូលក្នុងសំណុំរឿងរបស់ខ្លួន
ក្នុងចេតនាប្រើប្រាស់ឥទ្ធិពលនៃរដ្ឋបរទេសនោះដើម្បីដាក់សម្ពាធលើប្រទេសកម្ពុជាក្នុងបំណងជួយដកខ្លួនចេញពីសំណុំរឿងដែលតុលាការបានចោទប្រកាន់តែប៉ុណ្ណោះអ្នកនាំពាក្យក្រសួងយុតិធម៌លោកជិនម៉ាលីនកាលពីថ្ងៃទី27ខែមេសាឆ្នាំ2022បានលើកឡើងថាយោងតាមទស្សនវិជ្ជាច្បាប់និងអនុសញ្ញាទីក្រុងវីយ៉ែនប្រទេសអូទ្រីសស្ដីអំពីទំនាក់ទំនងការទូតរវាងរដ្ឋនិងរដ្ឋមន្ត្រីទូតបរទេសតែងតែមានអភ័យឯកសិទ្ធិជានិច្ចមិនចំណុះទៅនឹងរដ្ឋអំណាចតុលាការនៃរដ្ឋដែលជាម្ចាស់ប្រទេសនោះឡើយលោកជិនម៉ាលីនអះអាងថានៅក្នុងទំនាក់ទំនងការទូតគេមិនដែលឃើញមានតុលាការនៃរដ្ឋដែលជាម្ចាស់ប្រទេសក៏ហៅមន្ត្រីទូតបរទេសឲ្យចូលទៅបំភ្លឺនៅក្នុងតុលាការលើការចោទប្រកាន់ណាមួយនោះទេកុំថាឡើយដល់ទៅសំណុំរឿងព្រហ្មទណ្ឌសូម្បីតែរឿងរដ្ឋបវេនីក៏កម្រនឹងកើតមានដែរអ្នកនាំពាក្យក្រសួងយុតិធម៌រូបនេះបញ្ជាក់ថាផ្អែកលើនីតិវិធីរបស់តុលាការនៅពេលដែលសំណុំរឿងនៅតុលាការមានភស្តុតាងរឹងមាំគ្រប់គ្រាន់ហើយតុលាការអាចដំណើរការជំនុំជម្រះបានគ្រប់ពេលដោយផ្អែកលើភស្តុតាងដែលមានជាក់ស្ដែងលោកថាលោកកឹមសុខាបាននិយាយរៀបរាប់ដោយខ្លួនឯងអស់ហើយនៅអង្គើខុបខិតគ្នាជាមួយរដ្ឋបរទេសរាប់ទាំងពីបរទេសជ្រើសរើសគាត់បណ្ដោះបណ្ដាលគាត់និងរៀបចំផែនការជួយគាត់ដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់នៅប្រទេសកម្ពុជារហូតមកការអះអាងនេះធ្វើឡើងបន្ទាប់ពីសហមេធាវីការពារក្តីប្រធានគណៈបកសង្គ្រោះជាតិគ្រងដាក់សំណើសុំឲ្យតុលាការកោះហៅរដ្ឋបរទេសដែលតុលាការបានចោទថាបានខុបខិតជាមួយលោកកឹមសុខាដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលប្រទេសកម្ពុជាកាលពីពេលកន្លងទៅកាលពីថ្ងៃទី20ខែមេសាឆ្នាំ2022សហមេធាវីការពារក្តីមេដឹកនាំបកប្រឆាំងលោកអាងអូដាមបានអះអាងថាលោកគ្រងស្នើឲ្យតុលាការក្រុងភ្នំពេញធ្វើលិខិតកោះហៅរដ្ឋបរទេសមួយចំនួនដែលរដ្ឋាភិបាលចោទប្រកាន់ថាជាប់ពាក់ព័ន្ធក្នុងសំណុំរឿងរួមគំនិតក្បត់ជាមួយលោកកឹមសុខាក្នុងការប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលកម្ពុជាមកបំភ្លឺនៅតុលាការដើម្បីស្វែងរកការពិតលោកបញ្ជាក់ថាការកោះហៅរដ្ឋបរទេសដែលជាប់ពាក់ព័ន្ធនឹងសំណុំរឿងរបស់ប្រធានគណៈបកសង្គ្រោះជាតិនេះគឺជានីតិវិធីដ៏មានប្រសិទ្ធភាពមួយក្នុងការជួយឲ្យតុលាការស្វែងរកការពិតឲ្យបានកាន់តែឆាប់និងជាភស្តុតាងបញ្ជាក់ថាពួកគេពិតជាបានខុបខិតជាមួយលោកកឹមសុខាដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលមែនឬយ៉ាងណានោះជាមួយគ្នានេះអតីតអគ្គទីប្រឹក្សាខ្មែរប្រចាំស្ថានទូតប្រទេសឥណ្ឌូនេស៊ីបណ្ឌិតសូណារ៉ូបានសរសេរលើកណនី Facebook របស់លោកនៅថ្ងៃទី27ខែមេសាឆ្នាំ2022នេះថាតុលាការមិនមែនកោះហៅមន្ត្រីការទូតនៃរដ្ឋបរទេសឲ្យឡើងសវនាការដើម្បីបំភ្លឺការចោទប្រកាន់ក្នុងនាមតំណាងឲ្យរដ្ឋបរទេសដែលតុលាការបានចោទប្រកាន់ដោយលោកជិនម៉ាលីនបានបកស្រាយនោះទេលោកបន្ថែមថាតាមនីតិវិធីច្បាប់តុលាការនឹងបញ្ជូនសំណើតាមរយៈក្រសួងយុតិធម៌និងក្រសួងការបរទេសដើម្បីធ្វើកំណត់ទូតបញ្ជូនសំណុំរឿងទៅរដ្ឋបរទេសដែលរងការចោទប្រកាន់ឲ្យបញ្ជូនក្រុមអ្នកច្បាប់ជំនួសឲ្យក្រសួងយុតិធម៌នៃរដ្ឋបរទេសនោះមកចូលរួមសវនាការតំណាងឲ្យរដ្ឋបរទេសនោះតែប៉ុណ្ណោះបណ្ឌិតសូណារ៉ូអះអាងថាកិច្ចការពារយុតិធម៌នៅគ្រប់ប្រទេសទាំងអស់គឺជាមុខងាររបស់ក្រសួងយុតិធម៌និងមិនមែនជាមុខនីតិរបស់មន្ត្រីការទូតនោះទេដូច្នេះតុលាការមិនអាចកោះហៅមន្ត្រីការទូតនៃរដ្ឋបរទេសណាមួយដែលខ្លួនបានចោទប្រកាន់មកសាកសួរក្នុងនាមតំណាងឲ្យរដ្ឋបរទេសនោះបានឡើយបណ្ឌិតសូណារ៉ូបញ្ជាក់ថាគ្មានប្រទេសណាមួយនៅលើពិភពលោកចោទប្រកាន់រដ្ឋបរទេសជាមិត្តថាបានខុបខិតជាមួយជនណាម្នាក់ដែលមាននិន្នាការផ្ទុយពីខ្លួនដើម្បីផ្ដួលរំលំរដ្ឋាភិបាលខ្លួននោះឡើយបណ្ឌិតសូណារ៉ូដាក់សំណួរថាតើរដ្ឋាភិបាលលោកហ៊ុនសែនចាត់ទុកសហរដ្ឋអាមេរិកជាមិត្តឬជាសត្រូវបើចាត់ទុកសហរដ្ឋអាមេរិកជាមិត្តរបស់ប្រទេសកម្ពុជានោះគឺមិនអាចចោទលោកកឹមសុខាថាបានខុបខិតជាមួយមិត្តនៃប្រទេសកម្ពុជាដើម្បីផ្ដួលរំលំរដ្ឋាភិបាលរបស់ខ្លួនជាដាច់ខាតបណ្ឌិតសូណារ៉ូរិះគន់អ្នកនាំពាក្យក្រសួងយុតិធម៌លោកជិនម៉ាលីនថាជាមន្ត្រីក្មេងខ្ចីឡើងតំណែងលឿនជាងចំណេះដឹងប្រឹងបកស្រាយអំពីអនុសញ្ញាទីក្រុងវីយ៉ែនឆ្នាំ1961ស្ដីអំពីទំនាក់ទំនងការទូតរវាងរដ្ឋនិងរដ្ឋជុំវិញសំណុំរឿងមេដឹកនាំបកប្រឆាំងលោកកឹមសុខាទាំងខ្លួនឯងមិនយល់អំពីខ្លឹមសារនៃអនុសញ្ញានេះសូម្បីបន្តិចឡើយមេដឹកនាំបកប្រឆាំងលោកកឹមសុខាត្រូវតុលាការក្រុងភ្នំពេញចោទប្រកាន់អំពីបទខុបខិតជាមួយរដ្ឋបរទេសដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលប្រទេសកម្ពុជារហូតឈានដល់ការចាប់ខ្លួនដាក់ពន្ធនាគារកាលពីឆ្នាំ2017កន្លងទៅប៉ុន្តែរហូតមកទល់ពេលនេះតុលាការកម្ពុជាមិនទាន់មានភស្តុតាងត្រឹមត្រូវណាមួយដើម្បីកាត់ទោសលោកនៅឡើយទេគណៈរដ្ឋបរទេសដែលតុលាការចោទថាជាអ្នកនៅពីក្រោយលោកកឹមសុខានោះក្នុងផែនការផ្ដួលរំលំក៏តុលាការមិនបានបង្ហាញថាជាប្រទេសណានោះដែរទោះជាយ៉ាងណាក៏ដោយអ្នកវិភាគ
នយោបាយសង្គមបណ្ឌិតឡៅម៉ុងហៃធ្លាប់បានលើកឡើងកាលពីពេលថ្មីៗនេះថាការចោទប្រកាន់មេដឹកនាំបកប្រឆាំងលោកកឹមសុខាគឺជារឿងនយោបាយប៉ុណ្ណោះមិនមែនជារឿងស្ថិតក្នុងការគ្រប់គ្រងរបស់តុលាការដើម្បីស្វែងរកយុត្តិធម៌នោះទេលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណ is currently unavailable. Please leave a message. លោកអ្នកនាងជាទីមេត្រីនៅពេលនេះយើងកម្មវិធីយើងសូមជូនកម្មវិធី Idea Talk ដោយយើងនឹងពិភាក្សាអំពីថាតើជំនួបកម្ពុជាអាមេរិកអាស៊ាននៅខែឧសភាខាងមុខនឹងអាចធ្វើឲ្យមានការប្រែប្រួលនយោបាយនៅតំបន់នេះបែបណាខ្លះវាគ្មិនរបស់យើងរាត្រីនេះគឺលោក Phil Robertson នាយករងទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោកនឹងចូលរួមពិភាក្សាលើប្រធានបទនេះដោយសារការពិភាក្សានេះជាកិច្ចសភានេះយើងនិយាយភាសាអង់គ្លេសយើងខ្ញុំនឹងព្យាយាមបកប្រែជូនជ្រាបអំពីខ្លឹមសារខ្លះៗពីអ្វីដែលលោកមានប្រសាសន៍តើតើនឹងប្រធានបទនេះបាទនៅក្រោយកិច្ចសភាហើយយើងនឹងជូនព័ត៌មានប្រចាំថ្ងៃព័ត៌មានជាតិនិងអន្តរជាតិជាបន្តទៅទៀតក្រោយកិច្ចសភានេះបាទតទៅនេះយើងខ្ញុំនឹងចាប់ផ្ដើមកម្មវិធី Idea Talk welcome Phil good to see you again Yes, can you see me? Yes, I can now. Good. Phil, can you move your camera to landscape mode? Hold on, let me see if I can do that. Hold on a second. Yeah, I'm having difficulties doing that. Can you unlock your phone? Yeah. I'm hold on a second. I'm sorry. Unlock the screen. Yeah. It's coming. Okay. Can you see me now? Yes, I can see you. Oh no, not it's okay. Off now. Okay. How's that? I think you have to swipe the screen again to unlock it. I don't know why. Okay, sorry. Okay, there you go. Oh. No. Okay. It's still sideways. I'm sorry. Okay. Call me back in 1 minute. I'll find it. Hold on a sec. Call me back. Okay. All right, that's fine. លោកនាងជាទីមេត្រីដូចយើងបានជម្រាបថាដោយសារកម្មវិធីថ្ងៃនេះជាកម្មវិធីពិសេសដែលយើងនឹងជួបពិភាក្សាជាមួយនឹងវាគ្មិនអាមេរិកនិយាយភាសាអង់គ្លេសយើងខ្ញុំនឹងព្យាយាមប្រែសម្រួលខ្លឹមសារដោយសង្ខេបនៅក្រោយកិច្ចសភានេះបាទហើយបន្តមកទៀតយើងនឹងជូនព័ត៌មានប្រចាំថ្ងៃសេចក្តីរាយការណ៍ពិសេសហើយនឹងព័ត៌មានអន្តរជាតិជាបន្តទៅទៀតបាទដោយសារយើងមានបញ្ហាបន្តិចបន្តួចក្នុងការភ្ជាប់ទំនាក់ទំនងរវាងលោក Phil Robertson និងទីចាត់ការយើងនៅក្នុងបន្ទប់ផ្សាយនៅថ្ងៃនេះខ្ញុំសូមអធិស្ឋានពីទស្សនិកជនមិត្តអ្នកស្ដាប់ទាំងអស់ក្នុងកម្មវិធីនេះបាទមុនយើងភ្ជាប់បានយើងខ្ញុំសូមជម្រាបថាលោកអ្នកនាងអាចស្វែងរកព័ត៌មានទៅ Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មាននៃការផ្សាយរបស់យើងទៅ Cambodia Daily ជាភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadaily.tm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទ
that better? Is that all you? Yes, that's good now. But it's a little Okay, shaky. good. Yeah. Yeah, there we go. Okay. Yeah. Okay. All right. Okay, Phil. Well, welcome back, and it's nice to see you again. And thank you for taking the time. Yes, to thank be with you. us today. Okay. I just want to go ahead with what we have today. Prime Okay, Minister Hun great. Sen is expected to lead a delegation of ASEAN government leaders as the rotating chair of the regional grouping in May. For nearly 30 years, he never visited Washington or has been invited by past U.S. presidents to hold high-level bilateral talks as a close friend or ally besides attending the summit with regional leaders. This is the result of Hun Sen's worst human rights record. My first question to you, will the upcoming U.S.-ASEAN summit bring about any political changes in the region, and how? Well, we don't think that the upcoming U.S.-ASEAN summit is actually going to change very much. This is all about the United States trying to shore up alliances, particularly looking at creating an anti-China alliance. Obviously it's a bit absurd for the U.S. government to believe that they can invite someone like Hun Sen, who is so deeply in the pocket of China, and that one visit to the White House will somehow change his mind. I think that there will be some pressure from the U.S. government on issues related to human rights in Cambodia. I at least hope that these issues will be raised, the issues of political prisoners, the attacks on civil society, the attacks on the trade union movement, the Naga World case, many of these other things. I hope these issues will be raised by the U.S. government when they meet with Hun Sen and his delegation. But quite clearly, the big topic on human rights is all going to be about Burma. And I think that Hun Sen is very keen to have the conversation on human rights focus on Burma rather than Cambodia. This is, his whole objective, in fact, of playing a leadership role in trying to deal with the Burma crisis is so that he doesn't have to talk about his own human rights crisis. And it's a sad fact that the United States, by offering this invitation to the White House to autocrats like Hun Sen and the Prime Minister of Vietnam and the Prime Minister of Laos and the military Prime Minister of Thailand, essentially they're rewarding bad human rights behavior by inviting these people to meet with President Biden at the White House. It's unfortunate, and I think it's not going to end well. Okay. That leads me to the next question. The political landscape in Southeast Asia remains as it is now for decades. Some people point to the rise of authoritarianism and human rights abuses, for example, in Cambodia and Burma or Myanmar, because the West just plays softball until things go out of control. What can we expect from the summit? Will President Biden bring up the issues? And that's what I'd like to stress here with Hun Sen or the representative from the Burmese junta. You think he will? I don't think the representative from the Burmese junta will be permitted to the meeting. They're not going to invite Burma. Burma's off the list. Okay. But the big question is whether, for instance, they'll raise issues of political prisoners in Cambodia and Vietnam, whether they'll talk about the Thai government's effort to repress Thai civil society with a repressive NGO law, whether they will talk about, Malaysia's mistreatment of migrant workers and the mistreatment of LGBT people, whether they'll talk about what, Indonesia has done, or Singapore's use of the death penalty, executing people who with mental disabilities. All these human rights issues should be raised prominently by the U.S. government. Unfortunately, we're not confident that's going to happen. We're concerned, frankly, that a lot of this is going to be swept under the rug because the desire is to have a conversation about an alliance against China to try to contain China. And, while China is obviously a very serious rights-abusing government in itself, saying that you want to oppose one human rights-abusing government by encouraging other human rights-abusing governments doesn't really make much sense in my mind. Yeah. Okay. We all know that regional security
because of the Chinese expansion of influence in the region, and trade, commerce are at the top of the agenda during the summit, the two-day summit. Meanwhile, innocent people in Cambodia and Burma suffer enormously in the hands of their leaders, who will meet face-to-face with our president, President Joe Biden. Do you think the U.S. president will confront these human rights violators one way or the other, or else no business as usual? Do we hope? I'm hoping that he will raise these issues. I'm hoping that he will have these in his talking points. But I expect what's going to happen is that those sensitive issues like human rights discussions are going to be delegated to lower level officials to discuss in bilateral meetings rather than the overall ASEAN leaders meeting. The problem is that the ASEAN leaders meeting is going to create a number of photo ops. Yeah, right. Yeah. Yeah. That's sad. I mean, if that comes to pass, and it's going to be tough for all of us who kind of work for human rights on human rights issues. Okay, as human rights monitor, advocate, and defender, your organization, Human Rights Watch, presented a list of generals who were involved in gross human rights violations. What else has Human Rights Watch told or written to U.S. administration officials and lawmakers about the human rights situation in Cambodia and Burma prior to the summit? Have you done anything? What you're referring to is our Dirty Dozen. Right. Yeah, besides the Dirty Dozens. Yeah. Right. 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 Yep. Right. So you are preparing some sort of press media release or something like that, and distribute it to U.S. media. Okay. May we have a copy of it? Okay. Yeah. All right. Okay. I know you just stepped out of the meeting. You are still at a meeting, and you took some time to be with us. What do you want to urge the U.S. administration to do to
uplift the spirits of democracy-loving activists who courageously stand up to dictatorship and end up in prison. Yeah. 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 Right. Yeah. Right. Great. Yes, we have witnessed some forms of double standards, one way or another, when it comes to human rights abuses in that region, in Cambodia, in Laos, in Vietnam, or even in Thailand or Burma. Okay, Phil, my last question to you, I won't take much of your time. Let's switch gear a little bit. What do you think about the upcoming commune elections? Free, fair, and honest, with a CPP affiliated and partial NEC, National Election Committee? Yeah. Right. Yeah.
Yeah, zombie. Yeah. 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 Right. Well, Phil, are you going to visit Washington anytime soon? Washington, D.C., I mean. In the summer? Well, we look forward. Sure. Okay, we'll look forward to seeing you. All right, Phil, thank you very much for making the time for us. And that's all I have for now. And sure. Oh, no problem. No problem at all. We'll try to fix it together. Yeah. Sure. Sure. Thank you, Phil. Phil Robertson is Deputy Asia Director for Human Rights Watch. Thank you very much. Appreciate your time. Yeah. Good night. Yeah. លោកអ្នកនាងទស្សនិកជនជាទីមេត្រីអំបញ្ញមិញនេះជាកិច្ចសន្ទនាដ៏ខ្លី10នាទីជាងបន្តិចជាមួយលោក Phil Robertson លោកជានាយករងកិច្ចការផ្នែកកិច្ចការអាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ដែលមានទីចាត់ការនៅសហរដ្ឋអាមេរិកនៅបូរី New York បាទសំណួរចម្លើយគឺយើងចង់ដឹងថាតើជំនួបកំពូលអាមេរិក